ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះពីអ្នកប្តីប្រពន្ធនាំគ្នាទៅរើសលឹកបាទនៅចំការលឹកដែលគេប្រមូលផលហើយអញ្ចឹងបងប្អូនបាទហើយនេះផ្លូវទៅរើសបងប្អូនបាទគឺឆ្ងាយគួរសមដែរបងប្អូនហើយតាមផ្លូវហុយបងប្អូនជាពិសេសពេលឡានជិះមកឬក៏ឡានជិះទៅខ្ញុំអញ្ចឹងហុយហើយធ្វើដំណើរចិត្ត1 ម៉ោងដែរបងប្អូនទៅលេងស្មានតែចិត្តក៏នាំគ្នាចេះជិះទៅដល់ខាងគេហៅកោះរះឃុំសាឡាវបងប្អូនតែឆ្ងាយពីភូមិជិះទៅចិត្ត1 ម៉ោងអីបងប្អូនហើយទៅអត់ស្គាល់ចំការទៀតសួរគេជិះវែងទឹះពេញហ្នឹងហើយបងប្អូនបាទតែចេះសួរតលបានព្រោះយើងចេញដំណើរទៅហើយបើសិនមិនបានមកវិញវាមិនអស់ចិត្តអញ្ចឹងបងប្អូនวันนี้គឺយើងធ្វើដំណើរទៅឆ្លងកាត់ពីផ្លូវក្រហមផងផ្លូវសផងបងប្អូនបាទឥឡូវនេះយើងធ្វើដំណើរទៅដល់ចំការលឹកហើយបងប្អូនបាទនៅនឹងឯងបងប្អូនបាទនឹងជាចំការលឹកបងប្អូននៅខាងមុខហ្នឹងបាទបងប្អូនហើយមុននឹងយើងបេះហ្នឹងក៏យើងបានទៅសុំម្ចាស់ចំការគេដែរបងប្អូនបាទអញ្ចឹងគាត់ឲ្យបេះហើយក៏ពីនៅប្តីប្រពន្ធចាំការទៀតបេមួយម្នាក់បាទនឹងគឺជាទស្សនវិជ្ជាបងប្អូនបាទលឹកដែលត្រូវកម្ដៅថ្ងៃភាគច្រើនគឺខូចបងប្អូនបាទហើយមួយចំនួនដែលវានៅក្រោមដើមហើយខាងភូមិខ្ញុំហ្នឹងគេហៅដើមពេញប៉ោះព្រៃបងប្អូនបើវានៅក្រោមដើមពេញប៉ោះព្រៃខៀវហ្នឹងគឺវាអាចញ៉ាំបានអញ្ចឹងបងប្អូនបាទហើយទិដ្ឋភាពម៉ោងដែលខ្ញុំកំពុងដើររើហ្នឹងខ្ទង់ម៉ោង2ជាងហើយបងប្អូនបាទកណ្ដាលថ្ងៃក្តៅចាស់ល្អណាស់បងប្អូនបាទហើយដើរគោះមើលអាណារឹងដែលវាអត់ទុនអញ្ចឹងអាហ្នឹងយើងអាចរើសបានព្រោះតែអាណារៀងទុនដែលវាត្រូវកម្ដៅថ្ងៃហើយនឹងខូចហើយបាទហើយបងប្អូនឃើញទិដ្ឋភាពនេះអានេះភាគច្រើនគឺខូចហើយយកអត់កើតទេអញ្ចឹងក៏មានតែដើរប្រមូលចុះប្រមូលឡើងបាន 2B ដែរបងប្អូនបាទម្ដុំខាងហ្នឹងភាគច្រើនឃើញពេលដែលខ្ញុំជិះម៉ូតូមកតាមផ្លូវភាគច្រើនឃើញគេដាំតសក់ផ្អែមបងប្អូនតសក់ផ្អែមហ្នឹងអាលឹកហើយស្រូវហ្នឹងឃើញខ្លះដែរហើយនឹងដើមត្រប់អីឃើញខ្លះដែរបងប្អូនបាទហើយទិដ្ឋភាពខ្ញុំនឹងកំពុងដើររើសពីអ្នកប្តីប្រពន្ធបាទរើសចុះរើសឡើងតម្រុំបានមួយគឺវារៀងយូរដែរបងប្អូននិយាយទៅចំណាយពេលដើររើសចូលចិត្ត1 ម៉ោងបានត្រឡប់ទៅផ្ទះវិញបាទនេះប្រពន្ធខ្ញុំគាត់ដើររើសបងប្អូនបាទលឹកហ្នឹងគឺមានច្រើនបងប្អូនបាទប៉ុន្តែគាត់ថាវាខូចក៏ច្រើនដែរបងប្អូនហើយមុននឹងខ្ញុំជាមួយប្រពន្ធខ្ញុំទៅដល់ហ្នឹងគឺមនុស្សច្រើនជាកលេថងមួយកលេថងគឺសិតតែមនុស្សបានទៅរើសម្នាក់មកបេទៅបងប្អូនបាទហើយខ្ញុំពីអ្នកប្រពន្ធនេះទៅក្រោយគេទេដោយសារយកអត់ស្គាល់ផ្លូវតម្រាំសួរគេតម្រាំមករកផ្លូវឃើញហ្នឹងគឺវាយូរដែរបងប្អូនបាទប៉ុន្តែបន្ទោះបីគេរើសរួចយ៉ាងណាក៏វានៅសល់ច្រើនបងប្អូននេះនាំគ្នាទៅមកភូមិនេះរើក៏មិនអស់វ៉ាំដល់បងប្អូនព្រោះចការគាត់ធំដែរបងប្អូនជីបើជីលេងបែ20 នាទីអីមិនទាន់ផុតចការគាត់ផងបងប្អូនណាព្រោះធំបងប្អូនធំហើយគាត់ដាំអាលឹកទាំងអស់ហ្នឹងបងប្អូនហើយពេលអាលឹកគាត់ប្រមូលផលអស់ហើយអញ្ចឹងទៅគាត់ក៏ឈូសឆាយប្រងដាំអីផ្សេងទៀតអញ្ចឹងបងប្អូនហើយនៅឃើញសម្បូរដើមពេញប៉ោះព្រៃដោះបងប្អូនដោះពេញមួយចំការហ្នឹងហើយបងប្អូនបាទវាកន្លែងហ្នឹងបែរជាតំបន់របស់វាយ៉ាងមិនវាដោះច្រើនយ៉ាងហ្នឹងបងប្អូនបាទហើយនេះទិដ្ឋភាពបងប្អូនអើយកណ្ដាលថ្ងៃក្តៅចាស់ប្រពន្ធខ្ញុំដើររើសព្រោះច្រើនណាស់มันពិបាកដើររើសអីម៉ានណាបងប្អូនបាទនេះមើលទៅទិដ្ឋភាពទៅបងប្អូនបាទគឺខ្លះវាខាងលើនឹងខ្ចីខាងក្រោមនឹងទុំបងប្អូនតែជាអត់បញ្ហាថាយើងជាធម្មតាទេអាលឹកគេប្រមូលផលហើយអានេះវាលក្ខណៈវានៅតែអាលឹកតែមិនសូវមានគុណភាពនេះទៅយើងទៅរើសប៉ុន្តែมันមានថ្នាំអីទេបងប្អូនបាទគឺយើងអាចរើសហូបបានមួយយ៉ាងយើងរើសយកនេះមិនរើសទៅលក់ដូរអីទេបងប្អូនយើងរើសយកទៅហូបលក្ខណៈជុំគ្រួសារចែកបងប្អូនចែកអីទីទៅនៅគាត់នៅចិត្តនឹងអញ្ចឹងបងប្អូនបាទគឺយើងរើសទៅលក់មិនកើតយើងសុំគេឲ្យយើងរើសបោះគេទៅលក់មិនត្រូវអាហ្នឹងគឺយើងគាត់ថាពេលតំណេកូនកេងលក់ទៅក៏ចេះនាំគ្នាពីអ្នកប្តីប្រពន្ធទៅរើសដើម្បីយកមកទុកញ៉ាំអញ្ចឹងបងប្អូនព្រោះវាស្ដាយដែរព្រោះគេប្រាប់ហើយយើងមិនទៅរើសវាមិនកើតព្រោះយើងចង់បានដែរបាទនេះហើយរើសចុះរើសឡើងដល់ម៉ោងទៅវិញអានេះរៀងធ្ងន់ដែរបងប្អូនខ្ញុំស្មានតែស្រាលខំលើកទៅឡើងចង់ឆ្លោះស្មាបងប្អូនប៉ុន្តែចេះទ្រាំលីទៅព្រោះនៅរៀងឆ្ងាយពីម៉ូតូដែររើសចុះលើឡើងអត់បានមើលម៉ូតូនៅឆ្ងាយពីម៉ូតូនៅខ្នល់ណោះដើរទៅនាំទៅដល់ហត់ដាក់2 3កន្លែងដែរបងប្អូនព្រោះវាហត់វាធ្ងន់មិនជាស្រាលណាស់មកបងប្អូនសិតតែលឹកនៅក្នុងបេហ្នឹងបងប្អូនបាទហើយខ្ញុំលើកតែមកបេហ្នឹង
đã mà bê tiền lên rồi nhau mà bồn chẳng mà bê tiền nó có xong rồi cho tạo bồn chui lên cái bồn lì mình ai nhá rồi mà bồn thọt mà khang mà rồi vừa thằng ngôn là nhom lên tên nó vi tràn chiang này lên pin nè bồn nhom chẳng mà bồn chẳng mình tại ở bồn chui lên bồn thằng ngôn à và càoนี้มันใส่จีจานประมาณที่บางคนเป็นแต่ละซากยมชื่อสมาอย่างเลิกยูทุงนจังเป็นแต่เอาปนช่วยเลิกบางปนยมทุงนได้บางคือเลิกได้พี่ใบดองบางคนเป็นรำบันอยู่ตะดอมโตบางให้อะไรนั่นคือใจดำนาแต่ไปเนี้ยบางคนหัวยูได้ให้บางนี่คือจิตติดเพียบตามพลายบางคนบางนี่คือจิจำการหลักก็นั่งบางคนบางเป็นตัวนั้นเป็นแต่ประปันยังไงบางคนออกคนสำหรับการตุสนาสมจุมเรียบเรีย